Chelsea ជាក្រុមគួរឲ្យខ្លាចនៅក្នុងក្របខណ្ឌ Champions League កីឡាករ Christian Pulisic បានបោបពីថាប្រសិនជារូកេជាកីឡាករមកពីក្លឹបផ្សេងគឺគេមិនចង់ប៉ះជាមួយនៅក្នុងក្រុម Chelsea នៅក្នុងការប្រកួតក្របខណ្ឌ Champions League នៅក្នុងរដូវកាលនេះឡើយព្រោះស្ថានភាពរបស់ក្រុមគឺដោយទៅនឹងការលើកពេលរង្វាន់កាល់ពីឆ្នាំ2020-2021អញ្ចឹង កីឡោករ៉ាហាំផាតតបតែចាប់ឆ្នោតប៉ះជាមួយនឹងក្រុមរៀលម៉ាដ្រីតដែលជាម្ចាស់ជើងឯកប្រកបខណ្ឌ UEFA Champions League 14សម័យកាលនៅក្នុងវគ្គ8ក្រុមចង្ក្រោយដែលនឹងត្រូវជួបគ្នាជើងទី1នៅក្នុងថ្ងៃទី13ខែមេសានិងជើងទី2គឺនៅក្នុងថ្ងៃទី19ខែមេសាដោយឡែកការពីវគ្គ16ក្រុមគឺក្រុមតូខីឆែលស៊ីបានទម្លាក់ក្រុមប៊ូលសេដតមិនមកពីអាលម៉ង់ចេញនៅក្នុងលទ្ធផល2-1ដែលសាសតែលទ្ធផលបែបនេះឲ្យទៅពូលីស៊ិកបាននិយាយថាខ្ញុំមិនចង់លេងប៉ះជាមួយនឹងឆែលស៊ីនោះទេនៅក្នុងការប្រកួតប្រកបខណ្ឌ Champions League ខ្ញុំនឹងនិយាយបែប ន <seð> េ pues ះត like ែម pues ្ដងស្ថ <vind flats> ានភាពរបស់ពួកយើងគឺដោយលើកចំក្រោយដែលបានឈ្នះក្របខ័ណ្ឌ Champions League កាលពីឆ្នាំ2020-2021អញ្ចឹង Haaland និងប៊េបៃកំណត់ត្រារបស់ Lionel Messi និង Cristiano Ronaldo ឲ្យហើយខ្សែការពារ John Stones បានទម្លាយថាបន្តិចទៀតខ្សែប្រយុទ្ធឲ្យលៀង Haaland នឹងអាចបំផិតកំណត់ត្រានៅក្នុងក្របខ័ណ្ឌ UEFA Champions League របស់ Cristiano Ronaldo និង Lionel Messi បានហើយកាលពីថ្ងៃទី16ខែមិនិវត្តន៍កន្លងទៅ Haaland បានស៊ុតបញ្ចូលទី5គ្រាប់ម្នាក់ឯងនៅក្នុងការប្រកួតក្របខ័ណ្ឌ Champions League យកដល់6គ្រាប់ចុងក្រោយទល់ជាមួយនឹងក្រុម RB Leipzig ដែលធ្វើឲ្យកេរ្តិ៍ឈ្មោះរបស់បាន33គ្រាប់ហើយនៅក្នុងការប្រកួតក្របខ័ណ្ឌ Champions League ដែលធ្លាប់បានបង្ហាញខ្លួន25ប្រកួត ហាឡានក៏បានបំបីកម្រិតត្រាខ្ល้ายជាកីឡាករ Manchester City ដែលបានសុទ្ធបញ្ចូលទីបានច្រើនជាងគេឲ្យក្លឹបនៅក្នុងមួយរដូវកាលគឺសរុបប្រហូតដល់ទៅ39គ្រាប់ផងដែរដូច្នេះហើយតើបចាន់ Stone បានកត់សរសើរហាឡានថាតើខ្ញុំឲ្យនិយាយដោយមិនសំពីតទៅលើហាឡានយ៉ាងម៉េចទៅខ្ញុំជឿជាក់ថាគេនឹងអាចធ្វើໄວដល់គេចង់ធ្វើគឺដោយសារតើភាពស្រេចក្រៀនរបស់គេអត្តចរិយរបស់គេនិងវិជីវៈរបស់គេហើយខ្ញុំចង់ឃើញគេធ្វើវាគឺបិទខាងណាខ្ញុំគិតថាគេចង់ឈ្នះខ្ញុំគិតថាបើសិនជាគេរៀបសារ អញ្ចឹងគឺកំណត់ត្រាប់តុលខ្លួនគឺនឹងមកដោយមិនចាំបាច់ដេញតាមវាខ្ញុំគិតថាហាឡានគឺជាកីឡាករលេងជាក្រុមដកអាចារ្យឲ្យប្រមជាមួយនឹងកំណត់បែបនោះគឺគេនឹងបំបៃកំណត់ត្រាប់ផ្សេងៗជាច្រើនទៀត សាក្កើអ៊ីតាលីឆ្នាំជាង哈蘭អេឌិតសមាជិករបស់ក្រុមហងក្រុមលីវើពូល DD Heeman ក៏ជាអ្នកវិភាគមួយរូបនាពេលបច្ចុប្បន្នបាននិយាយអំពីកូដៅរបស់ក្រុម Manchester United ដែលគេសរសើរថាមានគុណភាពល្អជាង Erling Haaland បើនិយាយជារួមការលេងនៅលើទិលានក៏ដូចជាការសហការគ្នាជាមួយនឹងកីឡាកររួមខ្លះម្នាក់នោះគឺ Victor Osimhen ជារหัสសនាមសាក្កើប្រចាំទឹកដីនៃប្រទេសអ៊ីតាលីក៏កំពុងតែរះនៅក្នុងក្របខ័ណ្ឌ Champions League បន្តពីជួយឲ្យក្រុម Napoli ឡើងទៅកាន់វគ្គ8ក្រុមចុងក្រោយថ្មីថ្មោ សម្រាប់28ប្រកួតគេអាចរកគ្រាប់បាល់បាន23គ្រាប់និង assist បាន5លេខហើយមិនបើលេខឡើងថាពេញណាហ្ឡានកំពុងតែជាពិសេសប្រយុទ្ធជុំមុខដែលឡបបំផុតមួយរូបប្រចាំតំបន់អឺរ៉ុបហើយយើងមើលទៅទ្រលែកដែរគេរកគ្រាប់បាល់បានក៏ប៉ុន្តែអ្នកក៏មិនអាចមើលរំលងរបស់កីឡាករ Victor Osimhen ផងដែរគេគឺជាកីឡាករដ៏ឆ្លៀវវៃសម្រាប់ខ្ញុំ Victor Osimhen គឺជាកីឡាករដែលពោរពេញទៅដោយលក្ខណៈល្អជាងលីងហ្ហាឡានជាពិសេសការសហការគ្នារវាងកីឡាករដ៏តៃត្រង់ថាហ្ហាឡានគេ ត្រង់ត្រង់ពេច since តាំងតែពេលខ្លះខ្ញុំមានអារម្មណ៍ថាគេអាចនឹងមិនស្របជាមួយនឹងក្រុមផងដែរតែពេលនេះគឺផ្សេងតែយ៉ាងណាក៏ដោយក៏มันអាចនិយាយមុនផងដែរថា맨시티នឹងឈ្នះពានវ៉ាន់នៅក្នុងការបញ្ចប់រដូវកាលនេះផងដែរ Martínescu តែមកចូលរួមជាមួយនឹងក្រុម Manchester United ទោះបីជាកំពុងតែជោគជ័យនៅក្នុងការប្រកួតនានាតែយ៉ាងណា Pho 스코 l នៅតែមើលឃើញចំណុចប្រហោងរបស់ក្លឹបដែលដឹកនាំដោយលោក Erik ten Hag ថាសមាជិកជម្រើសជាតិអាសង់ទីណេនៅបានប្រយោជន៍គឺសាក់សាំទៅនឹងមកចូលជួលរួមជាមួយនឹងក្រុមបងវឹកសិជីត Holland នោះគឺ Luister Martínez ជាកីឡាករតើតែឈ្នះជើងឯក World Cup ថ្មីថ្មោងហើយជឿជាក់ថាការដែលអាចបំពេញចំណលនៅក្នុងដំណើរប្រយុទ្ធប្រអប់គឺល្អបំផុតបាត់អី Virgil van Dijk និង Antony មួយសប្តាហ៍គឺមិនទាន់ដល់ក្រុម ក្លាប់ចង់បាននោះឡើយមួយផ្សេងទៀតបើមើលទៅកាន់ Harry Kane ឬ Victor Osimhen អាចជាកីឡាករដែលមានដំណើរថ្លៃខ្ពស់ពេកគឺពិបាកនឹងចចចាយយកការយល់ឃើញរបស់ポスコលបានថ្លែងប្រើប្រកាន់ BT Sport ថាខ្ញុំពេញចិត្តនឹង Martinez នៅក្រុម Inter Milan ខ្ញុំគិតថាគេស័កសមជាប្រភេទកីឡាកររបស់លោក Ritenhage ដូចជាប្រយុទ្ធជុំមុខដែលអាចរត់អាចសម្រុកអាចតតាំងជាមួយនឹងគូប្រជែងបាននៅលើទីលានបានខ្ញុំពេញចិត្តនឹងរបៀបដឹកនាំរបស់ក្រុម Manchester United សប្តាហ៍នេះមាន Marcus Rashford Anthony Martial គ្រាន់តែថាមសលគេហបៃដូចជាមិនទាន់ត្រៀមលក្ខណៈរួចរាល់បែបនេះគូតែមានជំរឿផ្សេងទៀតគូរំលឹកផលនេថា Martines រកគ្របបាល់បាន17គ្របនិងអាស៊ី7លឺពីការបង្ហាញខ្លួន37ប្រកួតនៅក្នុងระดับកាណេហើយក្លឹបរបស់គេក៏មានឈ្មោះឡើងទៅកាន់វគ្គ8ក្រុមចង្កល់នៃក្របខ័ណ្ឌ Champions League ផងដែរអាចបើកផ្លូវឲ្យកីឡាកររបស់ខ្លួនមាននាចចាចេញក្លឹបនៅក្នុងប្រទេស Holland ត្រូវបានគារីកថាកំពុងបើកផ្លឹងខៀវ បອນរ៉ង់នឹងអនុញ្ញាតឲ្យកីឡាករលេងនៅក្នុងដំណែងខ្សែការប្រយុទ្ធជាចម្បងពីពេលខាងមុខដោយមិនខត់ខ្រាំងជាយឹមរីរាំងដំណើរអ្វីឡើយត្បិតមានក្លឹបនៅក្នុងប្រទេសអង់គ្លេសកំពុងចាប់អារម្មណ៍ចង់បានរូបគេនោះគឺកីឡាករសញ្ជាតិមិចស៊ីកូ Insan Alvarez ដែលកំពុងមកលេចលៀងតាមមានក្លឹបធំៗចំនួន3នៅក្នុងក្របខ័ណ្ឌ Premier League ដូចយ៉ាងដូចជា Arsenal, Liverpool និង Newcastle United ចង់បានរូបគេជាខ្លាំងព្រោះមើលឃើញកីឡាករធ្លាប់ឆ្លងថ្នាលអាមេរិកយុវនេះពូកែខាងចះបាល់ខាងបង្កើតឱកាសឲ្យក៏ល្អទាំងការប្រយុទ្ធថែមទៀតយ៉ាងណាសាព មាន텔레ក្រាមបានចុះផ្សាយថាក្លឹបអាសាគឺមិនបាត់플레이ឡើយហើយនឹងអនុញ្ញាតឲ្យកីឡាកររូបនេះចែកចែងដោយអស្ចិលស្ទើនៅក្នុងទីផ្សារដដកីឡាករដីក្តៅខាងមុខតែចំពោះដំឡៃបណ្ណាគឺមិនទាន់មានការបង្ហើបតប័តសពលភាពកុងត្រាសេសសល់ដល់ចុងខែមិថុនា2025ចំពោះហាងឆេងដំឡៃខ្លួនផ្អែកតាម Transfermarkt បានដាក់ដំឡៃលបាក់35លានអឺរ៉ូ ដោយដើម្បីមួយនេះគឺសំឡំមុំហើយស្ថិតទេនៅក្នុងរដូវកាល2022 2023របស់គេគឺជូជើងបាន34ប្រគួតគ្រប់គ្រាប់ខាន់ទាំងអស់ហើយក៏អាចរកគ្រាប់បាល់បាន៣គ្រាប់និងអាស៊ីពីលើកផងដែរឲ្យក្រុមអាសា រៀរបរក្រុមកំ pleing ធំ Arsenal ត្រូវអស់តំណែងហើយ Club Crystal Palace បានបញ្ចប់ក ontract របស់លោក Patrice Vieira ចេញពីតំណែងជាអ្នកចាត់ការទូទៅក្រោយពេលដែលក្រុមបង្វឹកសញ្ជាតិបារាំងក្រុមនេះដឹកនាំ Club មន្ស័យជាបានល្អដោយ Club មួយនេះខកខានការឈ្នះអរិយពេល12ប្រកួតមកហើយអឌិតខ្សែបំរើក្រុមជំនួយជាតិបារាំងក្រុមនេះបានឡើងមកកាន់កាប់តំណែងជាគ្រូបង្វឹករបស់ក្រុម Crystal Palace នៅក្នុងឆ្នាំ2021ហើយជួយឲ្យ Club មួយនេះឈរនៅតំណែងលេខ2នៅក្នុងតារាងនៃក្របខ័ណ្ឌ Premier League កាលពីរដូវកាលមុនបើទោះបីជា Club Crystal Palace ពេលនេះកំពុងឈរនៅក្នុងចំណាត់ថ្នាក់ទី12ក៏ដោយតែក្លឹបនេះគឺបានធ្លាក់ចេញពីក្របខ័ណ្ឌ FA Cup ហើយស្ថានភាពនៅពេលនេះហាក់បីដូចជាគ្រោះថ្នាក់ផងដែរដោយក្លឹបមួយនេះមានត្រឹមតែ3ពិន្ទុ2ដំបានដែលត្រូវកាត់ចេញស្របពេលជាមួយគ្នានេះផងដែរ Dean Killey ដែលជាគ្រូបង្កដឹកណេចំទីបានឡើងមកកាន់ជាអ្នកចាត់ការទូទៅបੰដោះអសន្នរបស់ក្លឹប មកដឹងអំពីលទ្ធផលការប្រកួតវគ្គ8ក្រុមចុងក្រោយនៃពានរង្វាន់ទ្វីបអឺរ៉ុបលទ្ធផលចាប់ឆ្នោតវគ្គ8ក្រុមចុងក្រោយនៃកម្មវិធីលីកកម្ពុជារបស់អឺរ៉ុបបានចេញហើយជាលទ្ធផលក្លឹបយកនៅក្នុងប្រទេសអេស្ប៉ាញរ িয়াল ម៉ា дри តនឹងត្រូវប្រកួតតទល់ជាមួយនឹងក្រុមតូខៀឆែលស៊ីមកពីប្រទេសអង់គ្លេសក្លឹបមកពីប៉ូទុយហ្គាល់បេនហ្វិកាត្រូវជួបតតាំងជាមួយនឹងក្លឹបយកមកពីអ៊ីតាលីអ៊ីនធឺមីឡានខណៈដែលក្លឹបមកពីប្រទេសអង់គ្លេស Manchester City នឹងត្រូវប្រកួតតតាំងជាមួយនឹងក្រុមខ្លាំងមកពីអាល្លឺម៉ង់បាយ តាំងជាមួយនឹងក្រុមមកពីរំលីកអ៊ីតាលីដូចគ្នាណាស់ប៉ូលីគួរបញ្ជាក់ផងថាបើគ្មានការប្រើប្រាស់នោះទេការប្រកួតក្របខ័ណ្ឌជមប៉េលីកវគ្គ8ក្រុមចង្វក្រោយនឹងត្រូវធ្វើឡើងនៅក្នុងសប្តាហ៍ទី2និងសប្តាហ៍ទី3នៃខែមេសាខាងមុខនេះចំណែកឯការប្រកួតក្របខ័ណ្ឌ UEFA Europa League ដែលជាក្របខ័ណ្ឌលំដាប់ទី2របស់អឺរ៉ុបនោះគឺវគ្គ8ក្រុមចង្វក្រោយក៏បានរកឃើញអស់ហើយដោយ Manchester United មកពីចក្រភពអង់គ្លេសនឹងត្រូវជួបក្រុមខ្លាំងទី4មកពីប្រទេសអេស្ប៉ាញ Sevilla ខ្សែបង្កងជួនទួលរបស់ Italy នឹងត្រូវស្វាកុមក្រុមខ្លាំងមកពីប្រទេសប៉តិហ្គាល់ Sporting CP ក្រុមខ្លាំងមកពីប្រទេសអាលម៉ង់ Bayer Leverkusen នឹងត្រូវជួបតតាំងជាមួយនឹង Newgen SG Visionut របស់ Holland នឹងត្រូវតតាំងជាមួយនឹងក្រុម AS Roma មកពីអ៊ីតាលី MacFaiher នៅតែដើតួនាទីសំខាន់នៅក្រុម Manchester United Harry Maguire គឺជាជាតារា​លោកនៅតែមានទុននេតិសំខាន់នៅក្នុងការលេងឲ្យក្រុម Manchester United បើទោះបីជាបានឆ្លេញចែងពីការពិនាច់ិតត្បတ်ស្ថិតក្រោមការដឹកនាំរបស់លោក Erik ten Hag យ៉ាងណាក៏ដោយនៅក្នុងរដូវកាលនេះ Maguire បានជួយក្រុម Manchester United ឡើងទៅកាន់វេប8ក្រុមចុងក្រោយនៃលីកកំពូលទី2របស់ទ្វីបអឺរ៉ុប UEFA Europa League ចំណែកឯនៅក្នុងក្របខ័ណ្ឌ Premier League កីឡាករ Harry Maguire បានបង្ហាញខ្លួនត្រឹមតែ5ប្រកួតប៉ុណ្ណោះនៅក្នុងការប្រកួតទាំងអននៅក្នុងរដូវកាលនេះខណៈដែល Rafaan Vandern និង Lisandro Martinez បានកាន់តួនាទីយ៉ាងរំមមជាខ្សែការពារកណ្ដាលដែលពុះពេញតដោយការពេញចិត្តពីសម្ណាក់លោករីតថេនហាកនៅក្រុម Manchester United ហើយបើយើងទៅតាម Harry Maguire បានខ្លាំងប្រើទៅកាន់សារព័ត៌មាន BT Sport ថាខ្ញុំមានតួនាទីសំខាន់នៅក្នុងក្រុមទីលានហើយរៀងរាល់ថ្ងៃខ្ញុំបានព្យាយាមនឹងធ្វើឲ្យ Club ទទួលបានជោគជ័យបើទោះបីជាខ្ញុំមិនសូវជាបានចូលលេងឬក៏មិនសូវបានលេងក៏ដោយគួរឲ្យដល់ផលថា Manchester United បានបរាជ័យត្រឹមតែមួយប្រកួតតែប៉ុណ្ណោះនៅក្នុងចំណោម15ប្រកួតចុងក្រោយរបស់ពួកគេនៅក្នុង ការប្រគួតទាំងអស់គ្រូហូឡង់កហើយកីឡាករ5រូបដែលមិនធ្លាប់ជួបជំរឿជាតិគ្រូបងវឹកថ្មីនៃក្រុមបាល់ទាត់ជំរឿជាតិអធិរាជព័តត្រកួយហូឡង់លោករណាល់ដូមែនបានត្រើរកីឡាករមិនធ្លាប់លេងនៅក្នុងជំរឿជាតិចំនួន5នាក់ឲ្យចូលនៅក្នុងជំរឿជាតិជាលើកដំបូង ដើម so, ្បីត្រៀមប្រកួតពីនំវ៉ន European yeah! Championship យោងតាមសារព័ត៌មាន CNA បានឲ្យដឹងថាកីឡាករពីររូបរបស់ក្លឹបនៅក្នុងប្រទេសហូឡង់ Feyenoord គឺ Githreda និង Matthilfer និងអ្នកចាំទីរបស់ក្លឹបនៅក្នុងប្រទេស البلجيك Anderlecht គឺកីឡាករ Bart Verpruggen និងជាផ្នែកមួយនៃក្រុមជម្រើសជាតិជើងដំបងរបស់ពួកគេជាមួយគ្នានេះផងដែរខ្សែការប្រយុទ្ធរបស់ក្រុម Newcastle United Sven Botman និងខ្សែប្រយុទ្ធរបស់ក្រុម Ajax Fren Prappi ក៏ស្ថិតនៅក្នុងក្រុមជម្រើសជាតិជើងដំបងរបស់ពួកគេផងដែរ ឯកូនចម្រៀតផុនណាតាហូលង់នឹងត្រូវប្រតាតាំងជាមួយនឹងក្រុមជម្រើសជាតិបារាំងនៅក្នុងទីក្រុងប៉ារីសនិងបន្តទៅជួបប្រតាតាំងជាមួយនឹងក្រុមហ្គីលប្រាតានៅក្នុងទីក្រុងរ៉ូតទឺដាំនាថ្ងៃទី27ខែមីនាសម្រាប់ការប្រកួតជម្រុះព្រឹត្តិការណ៍រង្វាន់ European <Sanly> Championship មូលហេតុដែលអេវិនធីណេជាប់ជម្រើសជាតិអ្នកចាត់ការទុតិយលោក Garrett Seagate បានកោះហៅជាលើកដំបូងនៅវត្តមានមកចូលរួមជាមួយនឹងក្រុមជម្រើសជាតិអង់គ្លេសតបិតអាយុ27ឆ្នាំតែហើយគឺមិនតាន់ធ្លាប់បានបង្ហាញខ្លួនឲ្យក្រុមសំបីតែមួយលើកយ៉ាងណាដោយសារតកការលេងនៅក្រុម Brentford រដូវកាលនេះល្អខ្លាំងទៅធ្វើឲ្យគ្រឹះធំមិនអាចមើលរំលងបានគួរបញ្ជាក់ផងថាកាដាល់ស៊ូយូកធីណេឲ្យមើលរំលងកីឡាករមួយចំនួនដោយសារតែកសារប្រយោជន៍រូបនេះធ្វើបានល្អហួសជាពិសេសគឺតម្រង់លេងទៅជាមួយនឹងក្រុមកំភ្ល ត្បတ်បាស្មើគ្នាមួយទុនមួយតែការសម្រ وق ទៅប្រយោជន៍ទលជាមួយនឹងក្រុមកំពូលដារាងគឺពិតជាអាចារខាងណាលោក Garrett Sage បាននិយាយថាកាដែលគេលេងឲ្យក្លឹបបានល្អបែបនេះគឺគ្មានហេតុផលអ្វីដែលត្រូវមើលរំលងគេនោះទេដោយនៅមុន World Cup គឺ Wilson ធ្វើបានល្អតែក្រែងមកគេបានជួបបញ្ហារបួសហើយយើងមើលទៅកាន់ Ivan Tenney នៅក្នុងរដូវកាលនេះគេនឹងធឹងហើយទាំងឡងមកខ្ញុំមើលការប្រកួតរបស់គេទលជាមួយនឹងក្រុម Arsenal គឺលេខធ្លោដែលសសសម្តនឹងការទទួលបានឱកាសក៏ហៅមួយនេះ